ក្តីសុខរបស់មនុស្សស្រីមនុស្សស្រីបើសម្រាប់ខ្ញុំចង់មានក្តីសុខត្រូវក្លាហានក្នុងការបោះបង់អ្វីមួយដែលមិនច្បាស់លាស់ឲ្យចេញពីជីវិតទី1បើមាននរណាចូលមកមិនច្បាស់លាស់បោះបង់ចោលទី2បើចូលមកហើយធ្វើឲ្យយើងមានអារម្មណ៍ថាយើងមានបន្ទុកច្រើនជាងមុនបោះចោលទី3បើទៅស្គាល់នរណាដែលគាត់អត់មានភាពច្បាស់លាស់សោះហ្មងណាហើយហ្នឹងក៏ត្រូវតែបោះបង់ចោលហើយទី4បើសិនជារស់នៅក្នុងស្ថានភាពមួយដែលមានអារម្មណ៍ថាពីមុននៅតែឯងសប្បាយចិត្តជាងក៏ក្លាហានក្នុងការចាក់ចេញដូចគ្នាមួយទៀតណាមនុស្សស្រីត្រូវក្លាហាននៅក្នុងការជ្រើសរើសបុរសដែលមានសមត្ថភាពមកជាមេគ្រួសារមិនមែនបុរសដែលជាបន្ទុកយកបន្ទុកគ្រួសារមកឲ្យយើងទេសំខាន់បំផុតលើអ្នកទាំងអស់គ្នាតែចង់ឈឺចាប់បែបណាតែប៉ុណ្្នឹងឯងការដែលក្លាហានក្នុងការបោះបង់អ្វីមួយចោលមិនមែនគ្រប់គ្នាតែងតែធ្វើបានទាំងអស់អ្នកខ្លះដឹងសពគ្រប់បែបយ៉ាងតែចោលអត់បាន។